ពោចាំងសូមអនុមោទនីអនុមោទនីញាតិញោមទាំងអស់គ្នាប្រារព្ធពិធីបុណ្យមគ្គបូជាសូមចម្រើនពរផងដែរថានៅថ្ងៃ15កើតខែមគ្គឆ្នាំវកគឺនៅថ្ងៃ11ថ្ងៃសៅរ៍11ខែស្អែកនេះគឺជាពិធីបុណ្យដ៏មហោឡារឹកសាសនាចិត្តអ្នកកាន់ពុទ្ធសាសនាណាទាំងអស់គ្នាតែងមានសទ្ធាប្ររព្ធធ្វើចរានពោគឺថ្ងៃ15កើតខែមីត្រូវនៅថ្ងៃសៅរ៍11ណាខែកុម្ភៈឆ្នាំ2017នឹងចរានពោដោយញាតិញោមទាំងអស់គ្នាបានដឹងហើយថាពិធីបុណ្យនៅក្នុងពុទ្ធសាសនាយើងគឺមានច្រើនយ៉ាងចរានពោបុណ្យច្រើនយ៉ាងគឺថ្ងៃណាពេលណាក៏ឈ្មោះថាជាពេលដែលយើងត្រូវធ្វើបុណ្យដែរបើតាមន័យក្នុងព្រះពុទ្ធសាសនាណាសោណខតੰសោមង្គលៀងសោបភាតੰសហតិតੰសោខណោសោមហតតោចៈសោយថੰប្រមចារីសោនោះគឺពេលណាដែលយើងធ្វើល្អដោយកាយវិជាចិត្តណាជាគណៈល្អជាពេលល្អជាយាមល្អជាថ្ងៃល្អគឺពេលដែលយើងធ្វើល្អណាប្រពត្តល្អដោយកាយវាចាចិត្តគឺសត្វតល្អទាំងអស់មិនចាំបាច់តែថ្ងៃសុខថ្ងៃសៅថ្ងៃអាទិត្យថ្ងៃច័ន្ទអីគឺមិនចាំបាច់យកថ្ងៃណាមួយជាថ្ងៃល្អទេឲ្យតែយើងកសាងសន្សំបុណ្យកុសលផ្ដល់នៅគេហៅថាសេចក្តីសុខដល់គ្នានឹងគ្នាមានការឲ្យទៀនរក្សាសិលចម្រើនភាវនាជាដើមចរានពោប៉ុន្តែដោយឡែកជាកម្មវិធីជាប្រពៃណីគឺតែងតែមានណាដូចជាបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌចូលឆ្នាំបុណ្យកឋិនបច្ច័យ4សង្ឃទានបុណ្យកត្តញ្ញូវិសាខបូជាឥឡូវនេះគឺពិធីបុណ្យមគ្គបូជាវេលាថ្ងៃស្អែកអញ្ចឹងគ្រប់វត្តអារាមទាំងអស់ទូទាំងប្រទេសកម្ពុជាក៏ដូចជាគ្រប់វត្តអារាមគ្រប់ប្រទេសនៅលើពិភពលោកដែលកាន់ព្រះពុទ្ធសាសនាគឺតែងតែរៀបចំគ្រឿងសក្ការៈបូជានមស្ការចំពោះគុណព្រះរតនត្រ័យថ្វាយទៀនធូបញីផ្កាសូត្រនៅគេហៅថាអាវាតបរិមោក្ដីសូត្រនៅធរណាផ្សេងផ្សេងជាការចម្រើនព្រះបរិត្តជាជាយមៀងគល់និងទេសនាសម្ដែងអំពីពុទ្ធប្រវត្តិអំពីពិធីបុណ្យមគ្គបូជាជាដើមឡើងទៅហើយញាតិញោមទាំងអស់គ្នាដែលមានសទ្ធាគឺតែងតែធ្វើបុណ្យចរានពោតែងតែធ្វើបុណ្យមិនថាបន់អីជាបន់អីទេឲ្យតែពាក្យថាបន់ចរានពោអញ្ចឹងបន់មគ្គបូជាហើយឥឡូវនេះគឺអាត្មាក៏មានបន់មួយដែរចរានពោ
គឺបុណ្យអរិយអង្គាសបច្ច័យណាដើម្បីទិញនៅគោយន្តយុត្តិធម៌សម្រាប់ការពារទឹកដីព្រៃព្រឹក្សានិងសត្វព្រៃលើផ្ទៃដីជាង1000ហិកតាដែលស្ថិតនៅវត្តមេត្តាធម្មជាតិឬក៏វត្តឬក៏ព្រៃសហគមន៍មេត្តាធម្មជាតិណាស្ថិតនៅភូមិស្រែច្រាបឃុំត្រពាំងជោស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺហើយចាប់ផ្ដើមតាំងពីយុទ្ធនាការឃោសនាផ្សព្វផ្សាយរីអង្គាសទេសនាណាតាមរយៈ Facebook មកគឺយើងចាប់ផ្ដើមពីថ្ងៃ2កុម្ភៈ2017មកដល់ថ្ងៃនេះ10កុម្ភៈ2017ហើយហើយបច្ច័យដែលយើងបានសរុបទៅនឹងបានទទួល1590ដុល្លារច្រើនពោហើយយើងនៅខ្វះបច្ច័យ1410ដុល្លារទៀតដើម្បីប្រគ្រប់ចំនួន3000ដុល្លារយើងទិញបានហើយអាកោយួននោះច្រើនពោអាកោយួនហ្នឹងគឺគោលបំណងហេតុអីបានជាយើងចាំបាច់ទិញកោយួនប្រគេនប្រតិជនព្រំធម្មជាតិឬក៏វត្តមេត្តាធម្មជាតិញាតិញោមទាំងអស់គ្នាត្រូវដឹងថានៅក្នុងព្រះពុទ្ធសាសនាដែលព្រះអង្គប្រសូតត្រាស់ដឹងបរិនិព្វានគឺសត្វតែមានដើមឈើជាទីពឹងណាជាទីពឹងនឹងទីពឹងសម្រាប់បដិបត្តិធម៌ផងទីពឹងសម្រាប់ពុទ្ធលោកគួងណាគួងសង្ឃធ្វើសមាធិចម្រើនមេត្តាភាវនាផងហើយក៏ជាចង្ហាន់របស់ព្រះពុទ្ធដែលគួងនៅក្នុងព្រៃប្រក្សានោះសម្រាប់ឆាន់ផ្លែឈើមើមឈើស្លឹកឈើផ្សេងផ្សេងជាដើមអញ្ចឹងព្រះពុទ្ធអត់បានត្រាស់ដឹងនៅសថាគារវីឡាណានៅទីក្រុងអីទេគឺត្រាស់ដឹងប្រសូតបរិនិព្វានគឺសត្វតែក្រោមដើមឈើក្នុងព្រៃឈើណាច្រើនពងអញ្ចឹងបានប្រតិជនព្រំធម្មជាតិលោកគឺជាសាស្ត្រាចារ្យភាសាបាលីលោកបង្រៀនសិស្សបានច្រើនណាស់ហើយលោកក៏ជាអ្នកសិក្សាបដិបត្តិនៅគេហៅថាការធ្វើសមាធិវិបស្សនាកម្មដ្ឋានដោយលោកមើលឃើញនៅទុក្ខលំបាកវេទនា នៃការបាត់បង់ព្រៃប្រក្សាបាត់បង់មរកីមរកាបក្សាបក្សីព្រះអង្គក៏បានលះបង់ការមកបង្រៀនសាលាបាលីនឹងលោកទៅការពារព្រៃការពារព្រៃនឹងនៅភូមិស្រុករបស់លោកនឹងឯតែម្ដងចរានពលគឺនៅភូមិស្រែច្រាបនឹងគឺលោកប្រសូតណាលោកកើតគឺនៅទីនោះកន្លែងនោះតែម្ដងអញ្ចឹងដើម្បីតបគុណណាសងគុណដល់ទឹកដីព្រៃប្រក្សាព្រះអង្គលោកសុកចិត្តលះបង់ទីផ្សារលះបង់ទីក្រុងលះបង់អតរេកលៀបផ្សេងផ្សេងលះបង់សេចក្តីសុខផ្ទាល់ខ្លួនហើយលោកទៅការពារព្រៃហើយនេះការពារមែនតែនណាចរានពោមិនមែនការពារលេងលេងទេគឺលោកការពាររហូតដល់ព្រៃនៅគួងវងបានប្រមាណជាជាង1000ហិកតាជាង2000ហិកតារួមសហការជាមួយនឹងសហគមន៍ប្រជាពលរដ្ឋពុទ្ធបរិស័ទការពារកុំឲ្យក្រុមហ៊ុននឹងគេរំលោភបំពានឆ្លៀនពៀនឈូសឆាយកំទេចកំទីព្រៃប្រក្សាដើម្បីយកដីដាំចំការអំពៅ ចរានពោលលោកការពារបានគ
គួរឲ្យកោតសរសើររយៈពេលជិត20ឆ្នាំហើយណាដែលលោកការពារប្រិយប្រឹក្សានៅទីនោះបានគួងវងក៏ប៉ុន្តែនៅតែមានការផិតភ័យពីក្រុមអសប្បរោះក្រុមអ្នកលោបលួនពួនពេកប្រមាណចេះតែចង់បានដីវឿតចេះតែចង់បានដីព្រៃចេះតែចង់បានដីទាំងអស់នោះធ្វើជាសម្បត្តិរបស់ខ្លួនណាហើយព្រះអង្គលោកការពារຕົកជាសម្បត្តិជាតិសម្បត្តិសាសនាសម្បត្តិសัตว์ព្រៃប្រក្សាហើយសម្បត្តិសាធារណប្រយោជន៍សម្រាប់កសិករណាក្រីក្របានអាស្រ័យផលណាពីអនុផលផ្សេងផ្សេងដូចជាដកផ្សិតណាបេះស្លឹកឈើស្លឹកតមុងស្លឹកតមែងអីណាស្លស្លុកអីប្រហុកផ្អអីគឺអាចចិញ្ចឹមអ្នកចិត្តខាងជុំវិញភូមិណានោះគឺរស់ច្រើនពងអញ្ចឹងបានលោកតដេកការពារនៅក្នុងព្រៃហើយបកើតជីវិតគេហៅថាវត្តមេតាធម្មជាតិនេះគឺអត់មានកត់សាលាពហិធំស្កំស្កៃណាអីទេគឺគ្រាន់តែជាខ្ទមចាំព្រៃណាសឹងក្នុងព្រៃរស់នៅក្នុងព្រៃដែលមិនឆ្ងាយប្រមាណពីភូមិស្រែច្រាបទេគឺប្រមាណជា1គីឡូឬក៏2គីឡូណា2គីឡូ3គីឡូដីប៉ុណ្ណឹងជារាងពោហើយលោកតែងតែដើរល្បាតលោកជិះកង់ដើរល្បាតទៅទីនោះជិះកង់ដើរល្បាតតាមកលង់កលង់ជុំវិញព្រៃហ្នឹងដើម្បីការពារច្រើនពោដោយឃើញនៅទុកលំបាកវេទនាទាំងអស់ហ្នឹងទើបអាត្មាភាពក្នុងនាមជាសកម្មជនប្រសង់អ្នកការពារសិទ្ធិមនុស្សក្នុងនាមជាម្ចាស់ពានរង្វាន់ Martin Analvert ឆ្នាំ2012ពីទីក្រុងសឺណែវប្រទេសស្វីសជាពានរង្វាន់ប្រចាំតំបន់អាស៊ីប៉ែកអាគ្នេយ៍ណាផ្នែកខាងសិទ្ធិមនុស្សហើយរួមសហការជាមួយបដិជនញ៉ទេពមនីណាព្រះអង្គគង់នៅជាក្រែងស៊ីមរៀបដែរតែព្រះអង្គគង់នៅរដ្ឋកណតខេតសហរដ្ឋអាមេរិកហើយនឹងបដិជនព្រំធម្មជាតិផងដែរគឺយើងបានសហការគ្នាដើម្បីរីអង្គាសថាវិការឃោសនាផ្សព្វផ្សាយណាកាញ់មានញាតញោមទាំងឡាយនឹងចូលរួមច្រើនពោឥឡូវនេះបានចូលរួមបដាបដាហើយតែវានៅខ្វះច្រើនពោអើយខ្វះហ្នឹងក៏វាមិនជាតិចហើយក៏វាមិនជាច្រើនដែរគឺ1410ដុល្លារទៀតទើបយើងទិញបានអាកោយន់ល្អណាហើយបើយើងមិនគ្រប់ចំនួន3000ដុល្លារទេគឺយើងអត់មានលទ្ធភាពទិញអាល្អបានទេទិញអាបោះជប៉ុនបានទេហើយបើទិញបោះចិនទិញបោះអីគឺវាក្រោម3000នៃចរន្តោក្រោម2000ក៏ទិញបានដែរតែនេះយើងទិញយកល្អគឺជាង2000គ្រាន់តែទូម៉ាស៊ីនស្អីស្អីហ្នឹងឲ្យរួមនឹងកង់រួមនឹងលម៉កណាធ្វើឲ្យវាហំហួនអញ្ចឹងទៅយើងគិតថា3000ដុល្លារគឺពេញបរិបូរណាគ្រប់គ្រឿនអញ្ចឹងពឹងផ្អែកទៅលើសទ្ធាញាតញោមទាំងអស់គ្នាទាំងក្នុងប្រទេសក្រៅប្រទេសសុំមេត្តារស់រឿនទាន់ពេលវេលាដើម្បីរួមសាមគ្គីគ្នាណាធ្វើបុណ្យការពារព្រៃឈើធ្វើបុណ្យការពារសត្វព្រៃធ្វើបុណ្យការពារទឹកដីព្រៃប្រក្សាច្រើនពងហើយសួរថាអីហួយកណាមដែរលឺធ្វើបុណ្យស្អីការពារព្រៃធ្វើបុណ្យស្អីទិញគោយន្តយុត្តិធម៌ធ្វើបុណ្យអីការពារសត្វព្រៃច្រើនពងបើញោមមិនដែរលឺ
មកពីប្រសងនឹងលោកម្ដាយទេសនាតកតងរឿងទឹកដីប្រៃប្រក្សាច្រើនពោហើយលោកទេសនារឿងទឹកដីប្រៃប្រក្សារឿងសិទ្ធមនុស្សរឿងសិទ្ធសត្វរឿងសិទ្ធលំនៅឋានដីធ្លីព្រៃឈើផ្សេងផ្សេងក៏ចានចោតលោកថាទេសនានយោបាយអញ្ចឹងលោកនោះត្រូវដាច់បាយដោយសារតែកិចោតរឿងទេសនានយោបាយឬក៏លោកនោះត្រូវអត់វឿតនៅដោយសារតែរឿងទេសនាការពីយុត្តិធម៌សង្គមជាតិសាសនាទឹកដីប្រៃប្រក្សាដោយសារលោកខ្លាចអញ្ចឹងឯងបានធម្មកថាជាច្រើនអង្គល្បីល្បីណាលោកមិនសូវដែលទេសនាជុលក្នុងសង្គមប្រមាណទេច្រើនពោលោកឆានទេសនាទៅតរោគគេហៅថាប្រយោជន៍អនាគតណាប្រយោជន៍បរលោកណាទៅឋានសួគ៌ឋាននិព្វានហើយຕົកឲ្យប្រជាជនអត់ឃ្លានຕົកឲ្យប្រទេសកម្ពុជាក្រីក្ររងគ្រោះដោយចំនួនដីធ្លីចំនួនបាត់បង់ព្រៃឈើចំនួនដោយការរំលោភសិទ្ធិមនុស្សអយុត្តិធម៌ផ្សេងផ្សេងលោកមិនសូវហ៊ានទេណាលោកទៅនិព្វានទៅឋានសួគ៌អស់ហើយយារានពោអញ្ចឹងនៅឡើយតលោកសកម្មសកម្មក្នុងកិច្ចការពារសិទ្ធិមនុស្សកិច្ចការពារប្រៃឈើនឹងមិនសូវជាមានច្រើនប្រមាណទេហើយកំសត់ណាស់ញាតិញោមហ្នឹងហើយញោមខ្លះគាត់ទៅធ្វើបុណ្យជាមួយនឹងលោកការពារសិទ្ធិមនុស្សការពារប្រៃឈើមិនតឹងតឹងហ៊ានចង់ធ្វើផងខ្លាចច្រើនពោគាត់ទៅធ្វើបុណ្យក៏ញោមខ្លាចដែរអញ្ចឹងទៅតាមតណើញាតិញោមគិតឃើញយល់ឃើញចោះក៏ប៉ុន្តែត្រូវឬខុសយើងក៏បីរៀនក៏បីសិក្សាអំពីដំណើរពុទ្ធប្រវត្តិយើងជាអ្នកកាន់ពុទ្ធសាសនាហើយបើយើងមិនដឹងថាពុទ្ធធ្វើអីមិនដឹងថាពុទ្ធជាអ្នកណាផងហើយយើងធ្វើម៉េចពុទ្ធនឹងជាអ្នកណាច្រើនពោពុទ្ធជាមនុស្សណាហើយពុទ្ធជាអ្នកការពារសិទ្ធិមនុស្សហ្នឹងញោមហ្នឹងហើយលោកសំដែងអំពីសិល5បាណាតិបាតាវេរមណីសិក្ខាបទៀងសមាទិយាមិនោះកុំសម្លាប់សត្វកុំសម្លាប់មនុស្សកុំបាញ់ប្រហារកុំប្រើអំពើហិង្សានោះអាហ្នឹងមិនពុទ្ធជាអ្នកការពារសិទ្ធិមនុស្សច្រើនពោណាហើយការពារសិទ្ធិសត្វកុំឲ្យសម្លាប់សត្វនោះហើយការពារព្រៃឈើកុំឲ្យកាប់បំផ្លាញព្រៃឈើហ្នឹងពុទ្ធនឹងឯងញោមជាមេដឹកនាំណាជាមេដឹកនាំហើយក៏ហៅថាមេបដិវត្តជំហើយយើងគ្រាន់តែដើរតាមពុទ្ធធ្វើតាមពុទ្ធណាគោរពតាមពុទ្ធធ្វើបុណ្យតាមពុទ្ធហើយយើងទៅខ្លាចអឺហើយបើយើងខ្លាចពាក្យនយោបាយពុទ្ធនឹងឯងជាមេនយោបាយជំតែម្ដងច្រើនពោនយោបាយរបស់ពុទ្ធនឹងគឺមិនមែនត្រឹមតែនយោបាយដឹកនាំមនុស្សសត្វទាំងឡាយឲ្យសុខទេគឺដឹកនាំទេវតាដឹកនាំប្រអិនប្រព្រំឲ្យបានសុខសន្តិភាពសិទ្ធិសេរីភាពនិងយុត្តិធម៌ដល់គ្នានិងគ្នាទៀតពុទ្ធទៀតចរានពោនឹងជាមេនយោបាយគឺនយោបាយផ្លូវកណ្ដាលគេហៅថាមជ្ឈមាបដិបទាដែលមានអថង្គិកមគ្គទាំង8សមាទិដ្ឋិកិត្តត្រូវណាសមាវាចានិយាយត្រូវសមាកមន្តោធ្វើការងារត្រូវសមាអាជីវោប្រកបមុខរបរចិញ្ចឹមជីវិតត្រូវសមាសតិសេចក្តីភ្ញាក់រលឹកត្រូវសមាសង្កបៈសេចក្តីត្រេះរិះត្រូវណាហើយសមាសមាធិឯការធ្វើសមាធិឯត្រឹមត្រូវតាមផ្លូវដែលពុទ្ធទ្រង់សំដែងនឹង
ជាដើមឡើងទៅហ្នឹងឲ្យញោមនយោបាយរបស់ពុទ្ធគឺយកផ្លូវសិលសមាធិបញ្ញាជាគោលឃោសនាផ្សព្វផ្សាយនយោបាយរបស់ព្រះពុទ្ធដើម្បីឲ្យមនុស្សរក្សាសិលគឺកុំកាប់សម្លាប់គ្នាកុំលួចប្លន់គ្នាកុំនិយាយភូតភោកុហកកុំចាប់រំលោភបំពៀបំពៀនអ្នកដតីកុំប្រើប្រាស់គ្រឿងញៀនអភិនគ្រឿងសង្វឹងជាដើមឡើងទៅនយោបាយព្រះពុទ្ធដែរញោមសមាធិគឺប្រពុតលោកឲ្យយើងនឹងមានសមាធិការគ្រប់គ្រងចិត្តការធ្វើកាយវិជ្ជាចិត្តឲ្យស្អាតបរិសុទ្ធប្រាជ្ញាគ្រឿងមន្ទិលសៅមងបាបកម្មផងទាំងឡាយណាចរន្តពោគឺឲ្យយើងគ្រប់គ្រងចិត្តធ្វើសមាធិអប់រំចិត្តយើងរាល់ថ្ងៃអ្នកធំអ្នកធំណាដែលថាមេនយោបាយមេគណៈបកនយោបាយមេដឹកនាំនយោបាយមេប្រទេសជាតិហ្នឹងឲ្យមានសិលឲ្យនៅចរន្តពោមាននយោបាយគឺសិលហើយនៅមាននយោបាយគឺសមាធិក្នុងខ្លួនអប់រំចិត្តរបស់ចាក់លោភៈតោសៈមោហៈហើយនៅណាហើយមានភាវនីណាការសិក្សារៀនសូត្រហើយច្បាប់គម្ពីរដីកាទាំងច្បាប់ច្បាប់សាសនាច្បាប់អន្តរជាតិការរៀនផ្សេងផ្សេងការសិក្សាផ្សេងផ្សេងការទន្ទិញផ្សេងផ្សេងតើធ្វើហើយនៅហើយបើយើងមិនទាន់ធ្វើទេយើងមិនទាន់ឈ្មោះថាជាមេនយោបាយតាមផ្លូវសច្ចរិតស្មោះត្រង់ណាតាមផ្លូវឧជុបដិបណ្ណោតាមការបដិបត្តិតាមផ្លូវថាសតាមផងអញ្ចឹងនយោបាយហើយបើយើងធ្វើនយោបាយដោយធម៌ណាមិនថានយោបាយច្រើនពោនយោបោកនយោបោកគឺវាមិនមែនជានយោបាយទេនយោបោកគឺវាដើរផ្ទុយអំពីណាសម័យមានពិខុទេវទត្តណាពិខុទេវទត្តរួមពួកឆັບឆັບគីពិខោរួមទាំងបរិវារដឹកនាំសាសនាមួយគេហៅថាពជាពុទ្ធសាសនារួតណាបោកប្រសង់ផ្សេងផ្សេងនៅបួសក្នុងពុទ្ធសាសនាហ្នឹងឲ្យជឿតាមខ្លួនជឿតាមខ្លួនហ្នឹងគឺគេហៅថានយោបោកនឹងឯងចរានពោគឺបោកទៅរកផ្លូវមជ្ឈាទិដ្ឋិផ្ទុយអំពីសមាទិដ្ឋិដែលប្រពុតលោកមានការគិតត្រូវធ្វើត្រូវនិយាយត្រូវដល់ពេលទេវទត្តនោះគឺមជ្ឈាទិដ្ឋិគិតខុសធ្វើខុសនិយាយខុសអានឹងនយោបោកឯចរានពោដើម្បីលៀបសក្ការៈដើម្បីអំណាចដើម្បីបពុរបស់ខ្លួនអត់មានគិតពីសក្ដិទុកណារបស់មនុស្សសត្វទូទៅទេអញ្ចឹងរាល់ថ្ងៃនេះក៏យើងឃើញអ្នកនយោបាយទាំងឡាយនឹងក៏ហាក់ដូចជាមិនសូវជាមានធម៌អាសិក្ខាវិន័យក្នុងខ្លួនសោះរួចអួតម្នាក់ថាធ្វើបន់ណាស់ធ្វើបន់ណាស់នឹងហើយថ្ងៃមិគបូជាស្អែកនឹងមានឯកឧត្តមមន្ត្រីណាខ្លះទៅធ្វើបន់ណីណាណីណីណោមានជំទាវណាអគ្ញាណាខ្លះទៅវត្តទៅវាច្រើនពោអើយើងទៅវត្តយើងធ្វើបន់នៅវត្តយើងគោរពពុទ្ធសាសនាវាល្អហើយចរានពោព
ោះពុទ្ធសាសនាជាបីដាសន្តិភាពពុទ្ធសាសនាជាបីដាយុត្តិធម៌ពុទ្ធសាសនាជាបីដាសច្ចធម៌សិលធម៌គុណធម៌មនុស្សធម៌គឺបុណ្យទាននឹងហើយបើយើងកាន់ពុទ្ធសាសនាហើយអាណិតមេត្តាយើងរក្សាណាកាយវាចាចិត្តឲ្យស្អាតបរិសុទ្ធប្រាសចាកអំពើបាបទាំងឡាយកុំធ្វើនយោបោកណាដើម្បីបានលុយកាក់មាសប្រាក់អំណាចបពុផ្ទាល់ខ្លួនហើយធ្វើបាបអ្នកដតីចាប់អ្នកដតីដាក់គុកបាញ់សម្លាប់អ្នកដតីអានឹងសិតតខុសក្នុងផ្លូវពុទ្ធសាសនាទាំងអស់ច្រើនពោហើយនយាយភូតភោកុហកបោកប្រាស់ញុះញង់ឲ្យផ្សេងផ្សេងហ្នឹងក៏ខុសក្នុងនយោបាយពុទ្ធដែរចឹងអត់មានអីទេចរានពោថ្មគន់ទៅឆ្លៀតឱកាសនយាយអំពីបន់មេកបោជារួមគ្នាជាមួយនឹងបន់ការពារទឹកដីប្រៃប្រក្សាបើយើងក៏លេចមើលទៅកាលដែលប្រពុតទ្រង់គង់ធរមាននៅឡើយលហូនមកដល់ឥឡូវយើង2560ឆ្នាំហើយដែលប្រពុតទ្រង់បរិនិព្វានចោលយើងទាំងអស់គ្នាក៏ប៉ុន្តែធរវិន័យក្បួនច្បាប់សម្រាប់យើងគោរពបដិបត្តិតាមដែលហៅថាព្រះត្រៃបីដកទាំង3នោះជាកញ្ជើជាល្អីសម្រាប់ផ្ទុកនៅគម្ពីរដីកាត្រឹស្ដីចំណេះចេះដឹងក្នុងផ្លូវពុទ្ធសាសនានោះគឺមានព្រះសូត្រព្រះវិន័យនិងព្រះអភិធម្មទាំង 84,000 ព្រះធម្មខណ្ឌអញ្ចឹងយោធម្មង្គបាសតិសោធម្មង្គបាសតិជួនទាំងឡាយណាបានឃើញធัวជួនទាំងឡាយណាបានគោរពបដិបត្តិធัวបានរៀនធัวណាដោយគោរពបដិបត្តិធัวដោយគោរពរបស់ព្រះសម្មាសម្ពុទ្ធជួនទាំងឡាយនោះឈ្មោះថាបានជួបព្រះពុទ្ធបានឃើញព្រះពុទ្ធហើយទោះបីព្រះពុទ្ធប្រេតនិព្វានកន្លងទៅហើយក៏ដោយច្រើនពោអញ្ចឹងបនមគ្គបូជានេះប្រារព្ធឡើងដើម្បីនឹងរំលឹកណាដល់ថ្ងៃដែលប្រពុតទ្រង់បានដាក់ជនមេយុសង្ខាចំពោះមុខមាថា3ខែទៀតតថាគតនឹងចូលកាន់ព្រះបរមនិព្វានហើយក្នុងព្រឹត្តិការណ៍នោះគឺធម៌ធម្មសង្វេគសេចក្តីតក់ស្លុតក្នុងអនិច្ចលក្ខណៈធម៌គឺអនិច្ចំទុក្ខំអនត្តាមិនទៀងជាទុក្ខមិនមែនជារបស់ខ្លួនបានកើតឡើងផ្ទូនផ្ទូនអស់ក៏ក្រើកអស់ធរណីទឹកមេឃដីព្រៃប្រក្សាមនុស្សទេវតាកោតសង្វេគគ្រប់គ្រប់គ្នាដោយសារការដែលព្រះពុទ្ធទ្រង់បានប្រកាសដាក់ជនមាយុសង្ខារចរានពោនឹងទី1ហើយទី2គឺធ្វើដើម្បីរំលឹកដល់ថ្ងៃដែលព្រះពុទ្ធទ្រង់បានប្រជុំចក្រទ្រង់មហាសន្និបាតប្រសង់ទាំង1250អង្គ1250អង្គនឹងគឺសត្វតាជាអេហេភិក្ខុសត្វតាជាព្រះអរហន្តចរានពលគឺអត់មានណាត់គ្នាទេគឺដល់វេលាថ្ងៃ15កើតពេញបរមីស្រាប់តែទៅជួបជុំគ្នានៅវត្តព្រៃរស័យណាគេហៅថាវត្តវេលុវឿនចរានពលឃើញទេវត្តសម័យនោះក៏ធ្វើក្នុងព្រៃដែរណាចរានពលធ្វើក្នុងព្រៃរស័យណាអញ្ចឹងកន្លែងនោះគឺព្រៃរស័យសតដើមរស័យអញ្ចឹងដូចបន្ទាយលងវែកយើងនៅកំពង់ស្ពឺណាហើយអញ្ចឹងដែរហ្នឹងអាហ្នឹងបន្ទាយលងវែកណាញោម
ពងស្ពឺពងឆ្នាំងហ្នឹងពីដើមមកយើងមានអឺបន្ទាយមួយបន្ទាយទើបមួយដល់ខ្លាំងសម្រាប់ច្បាំងតទល់អឺជាមួយនឹងទើបស៊ីមដែលចូលឆ្លៀនពៀនវៀតទីរំលោភណាយកប្រទេសកម្ពុជាគឺអឺយើងបានប្រៃរស្មីក្នុងឯងសម្រាប់ជាជំរំទើបការពារប្រទេសជាតិដ៏រឹងមាំប៉ុន្តែក្រោយមកយើងចាញ់បោកគេចាញ់បោកគេគឺសៀមប្រើល្បិចយកប្រាក់ដួងណាប្រាក់ដួងណាសម័យនោះអត់ចាយប្រាក់បាតទេណារងាយថៃចាយប្រាក់បាតតែសម័យនោះវាប្រាក់ដួងប្រាក់ដួងនឹងប្រហែលជាធ្វើពីប្រាក់ណាពីស្ពឿនពីលង្ហិនអីមិនក៏មិនដឹងដែរមិនមែនក្តារទេតាមើលសម័យនោះហើយយកប្រាក់ទាំងអស់ហ្នឹងឲ្យមកបាចលើប្រយស័យដ៏ក្រាស់ខ្មឹកដែលពូទើបសៀមពុំអាចចូលក្នុងបន្ទាយបានដោយសារមានប្រិយរស័យនឹងឯងជាជំរោកជាជំរំរបស់ទើបខ្មែរហើយដល់ពេលបាចប្រាក់ណាអញ្ចឹងទៅក៏ប្រជាពលរដ្ឋខ្មែរយើងនឹងឃើញអាប្រាក់ដែលគេបាចចូលក្នុងប្រិយនឹងក៏ផ្អើលក៏ក្រឹកក៏ក្រែងណានាំគ្នាទៅរើសប្រាក់នាំគ្នាទៅកាប់ឆ្ការយកប្រាក់កាប់ឆ្ការចោះចាប់ឆ្ការឡើងអស់អាប្រិយរស័យនោះអលិញអស់បន្ទាយរស័យនោះអលិញអញ្ចឹងគេចាប់ស្ដាច់ចាប់មេដឹកនាំប្រទេសជាតិយើងពីប្រិយរស័យនឹងបានយកទៅប្រហារជីវិតទៅចរានពោនឹងហើយដល់វឿតវេលវឿនគឺកលែងដែលប្រពុតទ្រង់សំដែងនៅអឺគេហៅថាមហាសន្និបាតណាដល់ប្រជុំអស់ភិក្ខុសង្ឃសាវកទាំង1250អង្គនោះគឺសត្វតែជាព្រះអរហន្តមិនបានណាត់គ្នាទេហើយប្រជុំមហាសន្និបាតជាលើកទី1ចរានពោនេះជាលើកទី1ហើយប្រជុំជាប់គឺផ្សព្វផ្សាយព្រះពុទ្ធសាសនាអញ្ចឹងឲ្យបានមានព្រះពុទ្ធសាសនាបានហូរចូលមកប្រទេសកម្ពុជាយើងណាអឺរហូតមកដល់សពថ្ងៃតាមរយៈព្រះពិខោសាងសាវណដ្ឋេនិងឧត្តរដ្ឋេបាននាំនៅព្រះពុទ្ធសាសនាផ្សាយមកកាន់កោះកោកធ្លោជ្រោយសវណ្ណភូមិយើងនឹងចរានពោគឺដោយសារមានការប្រជុំមហាសន្និបាតព្រះពិខោសាងទាំងអស់នឹងឲ្យផ្សព្វផ្សាយព្រះពុទ្ធសាសនាគឺទូទាំងពិភពលោកបានរីកចម្រើនរុងរឿងព្រោះព្រះអរហន្តចរានពោលោកអង្គខ្លះជ្រែកទឹកអង្គខ្លះជ្រែកដីអង្គខ្លះហោះហើរដើរលើអាកាសអត់ចាំបាញ់ត្រូវការយន្តហោះឡានម៉ូតូអីចឹងទេចរានពោហើយដល់សម័យនេះអត់មានព្រះអរហន្តទេចរានពោមានតែព្រះអរហាមព្រះអរហាមនឹងដូចអាត្មាអីហ្នឹងគេហៅថាព្រះអរហាមហើយណាអរហាមគឺរហាមគាត់ការពារសិទ្ធិមនុស្សរហាមការពារយុត្តិធម៌សង្គមហើយរហាមត្រូវគេចោទត្រូវគេចាប់ត្រូវរងគ្រោះត្រូវដាច់បាយកហាយទឹកអីផ្សេងផ្សេងហ្នឹងគឺព្រះរហាមចរន្តពោដោយព្រះអង្គព្រំធម្មជាតិហ្នឹងក៏ប៉ុន្តែរហាមហ្នឹងនៅក្នុងព្រៃហ្នឹងមានអីឆៃមានអីឆាន់ណាមានតែគល់ផ្ដូចគល់ផ្ដៅហ្នឹងឯងទៅហ្នឹងហើយបាច់ចង្ហាន់បាច់អីចឹងទៅអញ្ចឹងដោយសារតែលោករហាមលោកជាព្រះអរហន្តក្នុងការការពារព្រៃអញ្ចឹងលោកមិនមែនជាព្រះអរហន្តណាជ្រែកទឹកជ្រែកដីអីគេអញ្ចឹងលោកអឺថ្មាភិបក៏គិតថានឹងបកោប្រកាសទិញគោយន្តប្រកេនលោកនឹងឯងគ្រាន់លោកបាន
ណាគ្រាន់បើជាងមុនមិនសូវរហាមជាងមុនគឺបើគោយន្តការពារទឹកដីព្រៃឈើប្រមាណជាជាង1000ហិកតាច្រើនពោហើយបើលោកដាវថ្មើរជើងជាង1000ហិកតាច្រើនណាញោមដីគូសំដែរគឺរហាមអញ្ចឹងទៅច្រើនពោរហាមអញ្ចឹងទៅអញ្ចឹងយើងមានតែជួយលោកឲ្យវាបាត់ក្ររហាមបាត់ព្រះរហាមខ្លះទៅតាមរយៈការធ្វើបុណ្យជាមួយនឹងព្រះរហាមហើយញោមខ្លះអត់ទេជាមួយព្រះរហាមនឹងកុំធ្វើបុណ្យទៅធ្វើជាមួយព្រះអរហន្តនោះសគត់សគមនៅតែក្នុងកុដិនៅតែក្នុងវឺតអឺឆាន់ដេកដេកឆាន់ឆាន់ដេកដេកឆាន់អានឹងព្រះអរហន្តញោមអត់មានជួយគេហៅថាជួយចម្រើនដល់សង្គមជាតិសាសនាទឹកដីប្រៃប្រឹក្សាអីសោះអឺគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនលៀបសក្ការៈផ្ទាល់ខ្លួននិងសេចក្តីសុខផ្ទាល់ខ្លួនអត់គិតដល់សេចក្តីសុខក្នុងសង្គមជាតិក្នុងសង្គមសាសនាអត់ប៊ូគេហៅថាបើយើងនិយាយថាប៊ូប៊ូមានប្រមាណយ៉ាងញោមឧបចិន្នការឧបទស្សិកាឧបមុយហិកាណាឧបជីវការអញ្ចឹងឧបនិស្សរណាប៊ូដើម្បីចិញ្ចឹមជីវិតប៊ូដើម្បីទ្របលៀបសក្ការៈប៊ូដើម្បីប្រទុះនិងប្រពុតសាសនាប៊ូខ្ជិលណាហើយនិងប៊ូដើម្បីចិញ្ចាក់ទុកបើបើដោយអាត្មាអីនេះប៊ូដែរគឺប៊ូដើម្បីជួយសង្គមជាតិជួយខ្លួនជួយគ្រួសារជួយញាតិជួយប្រជាពលរដ្ឋជួយអ្នកក្រីក្រជួយអ្នករងគ្រោះបើនិយាយទៅថាជួយការពារសិទ្ធិមនុស្សសិទ្ធិសត្វសិទ្ធិសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើបើអត់មែនប៊ូដើម្បីបានបនស័កជាមន្ត្រីសង្ឃណាដើម្បីតំណែងតួនាទីលុយឡានវិឡាអីឲ្យវាហឺហាហឹកហៀកគឺអត់មានទេហើយបើយើងចង់បានចរានពោយើងក៏អាចទទួលបានដែរតាមរយៈការដែលគេផ្ដល់ឲ្យណាអឺហើយតើគេផ្ដល់ឲ្យហើយអានឹងគេទិញក្បាលហើយចរានពោគឺលែងធ្វើការលែងទេសនាសិទ្ធិមនុស្សយុត្តិធម៌អីទៀតហើយគឺទេសនារឿងបកទេសនារឿងបកគលទេសនាហៃអើហៃអើចរានពោអញ្ចឹងបានផ្ដាច់ជាគុណព្រំធម្មជាតិកន្លងមកក៏មានគេទៅចរចាចែកជើនៅផ្លូវចៅមហាឲ្យលោកឈប់ការពារទឹកដីព្រៃប្រឹក្សាទៅណាគេទិញឡានប្រកេនគេកសាងវត្តប្រកេនគេធ្វើផ្លូវប្រកេនអញ្ចឹងតែលោកថាទេអាត្មាដូចមិនត្រូវការទេណាសុំតែមកសឹកសុំតែកុំមកគំរាមកុំមកចោតកុំមកចាប់ផ្សឹកទៅបានហើយមិនបាច់ចាំឲ្យពៀននឹងវឿនអីទេចរានពោហ្នឹងហើយហើយថ្មក៏ដូចគ្នាដែរចរានពោហ្នឹងហើយសុំតែមកធ្វើការជួយប្រជាពលរដ្ឋជួយសង្គមជាតិមកសុខបានហើយមិនបាច់ចាំយកទៅអារង្វឿនមេដៃមេជើងអីចឹងណាព្រោះមេដៃយើងមានណែណាមេដៃសន្តិភាពណាមេដៃអហង្សាមេដៃកុំប្រព្រឹត្តអំពើពុករលួយមេដៃសិល5ណាជាបណ្ដាំនៃប្រពុតរក្សាឲ្យបរិសុទ្ធមានសន្តិភាពដល់ខ្លួនមានសន្តិភាពដល់សង្គមជាតិមានអស់ហើយមេដៃចរន្តពងមេជើងក៏មានដែរអញ្ចឹងការប្រជុំចតរង្គសន្និបាតផ្សព្វផ្សាយប្រពុតសាសនានិងការសម្ដែងនៅឱវាទបរិមោកឱវាទបរិមោកនឹងគឺក្នុងគោលបំណងដើម្បីឲ្យប្រសង់អ្នកបួសក្នុងប្រពុតសាសនានឹងមាន
ក្រមសីលធម៌មានវិន័យធម៌មានការគោរពបដិបត្តិដើម្បីសេចក្តីសុខសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដល់ពុទ្ធសាសនាប្រយោជន៍ក្នុងសង្គមជាតិនឹងឯងណាហើយដើម្បីបរិស័ទទាំង4ចម្ពុះដោយផ្កាឈូកក្នុងជលឋានដែលរះណារិចទាំងប៉ុន្មានដើម្បីឲ្យពុទ្ធសាសនារុងរឿងរីកចម្រើនតរៀងទៅដោយការរៀនធម៌ដោយគោរពបដិបត្តិធម៌ដោយគោរពអីចឹងទៅច្រើនពោគឺតាមគោលអាវាទបរិមោកបើសង្ខេបដោយខ្លីគឺមាន3គឺយើងដឹងហើយគឺបទធម៌ទាំង 84,000 បឋមខណ្ឌណាបើសង្ខេបឲ្យខ្លីមកគឺនៅ3សัพពបាបសអករណังកុសលសោបសម្បទាសចិត្តបរិយោតេបណังមានន័យថាឲ្យមនុស្សណាទាំងអស់គ្នាយើងទាំងអស់គ្នាទាំងអ្នកតូចទាំងអ្នកធំទាំងឯកឧត្តមទាំងសម្ដេចទាំងអកញាទាំងអ្នកមានអ្នកក្រទាំងប្រសង់គ្រប់អងនឹងគឺយើងត្រូវលះបង់នៅអំពើបាបទាំងឡាយទាំងពួងកុំប្រព្រឹត្តណាដោយកាយទុច្ចរិតគឺអាក្រក់ដោយផ្លូវកាយដូចជាលួចប្លន់កាប់សឡាប់គេញោមឃើញរាល់ថ្ងៃហ្នឹងចោលឆក់យកកំភ្លើងទៅបាញ់សម្លាប់គេយកដបងទៅវាយគេយកជើងទៅទាត់គេជាដើមហ្នឹងតាមផ្លូវកាយទុច្ចរិតហ្នឹងព្រះអង្គលោកឲ្យវាជាវាជាណាកុំអាវិជ័យទុច្ចរិតតាមសេចក្តីអាក្រក់អំពើអាក្រក់អំពើបាបតាមផ្លូវវាចាដូចជានិយាយដោយពាក្យសម្ដីហង្សានិយាយដោយពាក្យសម្ដីគំរាមកំហែងចោតចាប់បាញ់សម្លាប់និយាយញុះញង់មូលប្រកាច់ចោតប្រកាន់គេខុសការពិតប្រឌិតសាច់រឿងណាអឺសាច់រឿងឯលាច់ឯកើតទៅដើម្បីទាលុយចម្រិតយកលុយអីចឹងក៏ថាបានដែរអឺដើម្បីចាប់ដាក់គុកដាក់ជីវិតអីដោយសារការចោតប្រកាន់ដោយពាក្យមិនពិតប្រឌិតសាច់រឿងញុះញង់ណាដោយមុសាវាទៈហ្នឹងគឺយើងត្រូវវាចាចរានពោកុំប្រព្រឹត្តវិជ័យទុច្ចរិតចរានពោមនោទុច្ចរិតក៏ដូចគ្នាកុំគិតតែរឿងអាក្រក់កុំដេកគិតចរានពោដេកគិតហីអញស្អែកគិតទៅចាប់អាណាដាក់គុកហីស្អែកគិតទៅសម្លាប់អាណាស្អែកគិតទៅលួចប្លន់ដីធ្លីអាណាស្អែកគិតធ្វើអ្វីបន្តទៀតកុំគិតតែរឿងអាក្រក់អីសោះពពុទ្ធលោកឲ្យលះបងចោលច្រើនពូនទាំងប្រសងទាំងម្សាក់ទាំងអ្នកមានអំណាចទាំងអ្នកអត់អំណាចគឺយើងត្រូវលះបងអំពើអាក្រក់ណាគ្រប់សពបែបយ៉ាងដោយកាយវិជាចិត្តអកុសលសោបសម្បទាគឺឲ្យយើងទាំងអស់គ្នាណាទាំងអស់គ្នានឹងគឺទាំងអាត្មាផងដែរទាំងសម្ដេចនាយករដ្ឋមន្ត្រីអង្គញាសេនាបតីទាំងអ្នកមានអ្នកក្រទាំងអស់ប្រជាពលរដ្ឋពុទ្ធបរិស័ទណាជនរួមជាតិខ្មែរយើងណាឬក៏ជាមនុស្សសត្វទេវតាទាំងអស់ច្រើនពោពុទ្ធសម្ដែងមិនសម្ដៅបុគ្គលណាមួយគឺទឹកសត្វសត្វទាំងឡាយទាំងពួងទាំងមនុស្សទាំងសត្វទាំងទេវតាច្រើនពោឲ្យខំប្រឹងសន្សំបុណ្យកុសលសន្សំបុណ្យកុសលគឺដើម្បីសេចក្តីសុខព្រោះបុណ្យទាំងឡាយរមែងនាំមកនៅសេចក្តីសុខច្រើនពោហើយបុណ្យនឹងយ៉ាងដូចម្ដេចខ្ញុំដូចបុណ្យការពារប្រៃនឹងក៏នាំឲ្យបានសុខបុណ្យការពារយុត្តិធម៌សង្គមក៏នាំឲ្យបានសុខបុណ្យការពារសិទ្ធិមនុស្សក៏នាំឲ្យបានសុខច្រើនពោគឺនាំឲ្យបានសុខទាំងអស់ហើយបុណ្យធ្វើទានរក្សាសិលចម្រើនភាវនាគឺសត្វតែនាំយើងទាំងអស់គ្នាឲ្យបានសុខនេះឲ្យខំប្រឹងធ្វើបុណ្យអញ្ចឹងណាញោម
កុំធ្វើបាបធ្វើបន់ណាបន់ដោយកាយណាបន់ដោយវាចាបន់ដោយចិត្តអឺចរានពោបន់មាកកបោជាស្អែកហ្នឹងហ៎យើងនាំគ្នាទៅវត្តណាហើយកុំទៅវត្តណាកុំទៅធ្វើបាបនៅវត្តណាទៅធ្វើបន់នៅវត្តចរានពោអឺហើយនឹងបន់ការពៀប្រៃឈើទិញកោយួនជាមួយអាត្មាមកដើម្បីការពៀប្រៃណាដែលនៅសេសសល់តិចតួចឲ្យបានគង់វងនៅຕົកក្រិនសัตว์ប្រៃរស់នៅមានកង្កោកមានស្វាណាញាតញោមមើលឃើញខាងក្រោយមានស្វាមានកង្កោកមានទន្សាយមានពស់ថ្លាន់ណាផ្សេងផ្សេងរស់នៅហើយបានសេចក្តីសុខដល់មនុស្សផងដល់ទេវតាផងណាដល់សត្វផងចរន្តពងហើយសច្ចតបរិយោតៈបណ្ណឹងនឹងឲ្យយើងទាំងអស់គ្នាដោះខាត់សម្អាតចិត្តកុំឲ្យមានលោភៈសេចក្តីលោភលួនតោសៈសេចក្តីក្រេវក្រោធដែលហៅថាប្រៅអំពើហង្សានោះចរានពោកុំឲ្យសោះណាយើងត្រូវវេជាណាលោភៈតោសៈហើយនឹងមោហៈគឺអវិជ្ជាណាអវិជ្ជានឹងកុំគិតខុសនឹងចរានពោកុំគិតកុំយកខុសជាត្រូវណាកុំយកបាបជាបន់កុំយកគុណជាទោសដូចគេថាសង្គមឥឡូវយកខុសជាត្រូវយកឈួតធ្វើជាអំពើអាក្រក់លាក់លក់លីលាប្រហើនពៀនពៀអាងមាសអាងប្រាក់អាងកោងអាងកាចអាងកាប់អាងចាក់អាងកុកជីវៈអាងអីអាងតុលាការចរន្តពោអាងតុលាការអាងនោះសុទ្ធតែខុសកូនអើចាំចោះអាងនោះមិនល្អណាត្បិតស្រុកយើងក្រអង្គយើងថ្លៃសំញាតញោមប្រុសស្រីនឹងចូលរួមជួយណាអភិវឌ្ឍសង្គមជាតិឲ្យមានសុខសន្តិភាពពិតប្រាកដយុត្តិធម៌សង្គមពិតប្រាកដការគោរពសិទ្ធិមនុស្សណាពិតប្រាកដនិងរបបប្រជាធិបតេយ្យសេរីពហុបកពិតប្រាកដកុំខ្លាញ់ខ្លាយទេចរន្តពោយើងចាំតែខ្លាញ់ខ្លាយអឺសម័យប៉ុលពតនោះកម្ពុជាប្រជាធិបតេយ្យប្រជាធិបតេយ្យដែរអឺហើយសម័យនេះនេះក៏ប្រជាធិបតេយ្យដែរក៏ប៉ុន្តែអឺញាតញោមមើលឃើញហើយណាយើងកាន់ពុទ្ធសាសនាក៏កុំឲ្យកាន់តែខ្លែងខ្លាយណាសូមឲ្យកាន់ពិតប្រាកដយើងអ្នកធ្វើនយោបាយកុំធ្វើនយោបោកណាហើយយើងអ្នកគោរពច្បាប់រដ្ឋធម្មនុញ្ញប្រជាធិបតេយ្យសេរីពហុបកកុំប្រើអំណាចផ្ដាច់ការកុំរំលោភច្បាប់រដ្ឋធម្មនុញ្ញរំលោភឯករាជ្យភាពអធិបតេយ្យភាពណាអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងនីតិតុលាការចរន្តពោហើយកុំរំលោភអំណាចពុទ្ធសាសនាពុទ្ធសាសនាក៏មានសិទ្ធិសេរីភាពក្នុងការចូលរួមអភិវឌ្ឍសង្គមជាតិទេសនាទូលមានប្រៀនប្រដៅណាបើញាតញោមល្ងងខ្លៅពុទ្ធលោកអាចណាមិនខ្លាចហើយលោកទៅទេសនាដើម្បីប្រដៅអប់រំពោហើយកុំចោទប្រកាន់កុំចាប់កុំចោទថាលោកនឹងចង្រៃលោកទេសនានយោបាយណាតាមពិតលោកទេសនានយោបាយត្រូវហើយព្រោះនយោបាយរបស់ប្រពុតនយោបាយសុចរិតនយោបាយសន្តិភាពណាចរន្តពលតែមិនបានទេសនានយោបោកបោកបោកណាណាអត់មានទេណាអញ្ចឹងកុំឲ្យយូរកាលយូរពេលយូរវេលាញាតញោមទាំងអស់គ្នាសូមអនុមោទនាបុណ្យមគ្គបូជាសូមអនុមោទនាធ្វើបុណ្យឲ្យទានរក្សាសិលសូមអនុមោទនាការពារទឹកដីព្រៃប្រក្សាសัตว์ព្រៃតាមរយៈទិញកោយួនចរន្តពោនៅខ្វះ1410ដុល្លារទៀតបន្តិចបន្តិចម្នាក់មកញោមទៅវត្តស្អែកបុណ្យមគ្គបូជានេះជួបមិត្តភក្តិអូចូលបច្ច័យតិញតូចមកតិញកោយួន
ប្រគេនព្រះអរហាមចរានពោព្រះអរហាមការពារព្រៃអឺកៃឡូវាបានបនបានអីខ្លះហើយព្រះអរហន្តអត់មានទេរាល់ថ្ងៃនេះពោនឹងឯងបើព្រះបោកមានចរានពោអញ្ចឹងកុំឲ្យយូរកាលសូមអនុមោទនារួមគ្នាហើយសូមឲ្យបានសុខបានជាក្នុងសង្គមជាតិសង្គមសាសនាសង្គមគ្រួសារណាសង្គមទឹកដីប្រៃប្រឹក្សាសូមឲ្យបានសុខនៅកម្ពុជាតរៀងទៅដោយអំណាចនៃផ្លូវបដិបត្តិតាមពុទ្ធសាសនាតាមផ្លូវច្បាប់ជាតិច្បាប់អន្តរជាតិសូមឲ្យកម្ពុជាបានសុខសន្តិភាពសិទ្ធិសេរីភាពយុត្តិធម៌សង្គមនិងរបបប្រជាធិបតេយ្យសេរីពហុបកការគោរពសិទ្ធិមនុស្សពិតប្រាកដចាប់ពីពេលនេះតរៀងទៅសូមអនុមោទនាចរានពូលីញោម